So next. ចិត្តស្អាតអូកូនឆាត់យាអាយុកាល20ឆ្នាំហើយចិត្តម៉ូតូដែរលោកត្រូវអូនេះម៉ូតូមុខនេះដោះទៅចែកយ៉ាងអីហើយថនហើយម៉ាក់រំនេះនេះម៉ាក់ខោកាន់ផតអីយ៉ាកាន់ផតកាន់ផតគេបាយខ្ញុំបឡាចប់ណាចំទៀតបាទរកណាចំទៀតចោលចាប់ទៀតអាចចោលអូមានស្លាប់ស្លាប់មកហើយអូវាធ្វើចរិតមែនមែននោះចាប់ខូចអត់មុតណៃឲ្យយកមកយកបថាវ៉ាបានកាប់យកបាននោះបានឆាត់នេះក៏ពីជំនាន់លោកគ្រូមានទៅពោតនៅមុខនេះជំនាន់នោះលោកគ្រូស្តាញ៉ាំលោកគ្រូបានលៀនអេគាត់ដាំចឹងមកគ្រូដូចជាពី1 2 3 4ទៀតតាំងអត់មានតែ4នៅក្នុងគ្រូវាហូតណាគឺធ្វើទីទៀត1អាគឺធ្វើតែនោះកូនស្មោនោះទីទៀត8ដល់ចាប់ទីបាក់មើលវីដេអូចាប់ទីបាក់អាគីបានទីធ្វើអស់អាគី1 2 3 4 5 5អូនគឺខ្លួនទៅទៀតអីយ៉ាគឺទៅព្រោះគឺហើយហើយលោកចាប់ទៅដាក់រយរួមមកអញ្ចឹងអាទៅញ៉ាំទៅអត់ចេះតែខាងនេះយកមិនទៅចាប់មាន3ចាប់មាន3ចាប់គឺក៏សម្រាប់គេដាក់ក្រុមអស់ទៅបាទអរម៉ាអ្នកនៅអស់គ្នានេះអាក្នុងសួននេះដូចស្អីអស់អស់មិនដាក់ទេយកក្រុមមកដាក់ឲ្យឡើងមិនចង់
កូនហ្នឹងមកអម